ជំរាបសួរទៅដល់អ្នកមើលក៏ដោយពុកពុកម៉ែទៅតាមបណ្ដាខេត្តនេះគឺជាវីដេអូដែលបង្ហាញអំពីការប្រើប្រាស់ក្រឡដុតប្រេងខ្មៅមុខ3ទឹក3អ្វីដែលយើងត្រូវធ្វើទី1គឺយើងដោតចង្ហាល់ចូលដោតជាមួយនឹងបំពង់ភ្លើងណាពេលដែលយើងធ្វើការតភ្ជាប់ជាមួយចង្ហាល់ហើយនឹងបំពង់ប្រេងរួចរាល់អស់គឺយើងនឹងធ្វើការបញ្ចូលប្រេងទៅតាមបំពង់ប្រេងរបស់យើងដែលខ្ញុំបានបង្ហាញនៅក្នុងរូបនេះប្រេងនឹងវានឹងបញ្ជូនទៅកាន់ក្រឡភ្លើង direct តែម្ដងអញ្ចឹងបងបងបងដែលយកអីវ៉ាន់ពីខ្ញុំទៅនេះគឺជាវីដេអូដែលបង្ហាញហើយទីទៀតគឺខ្ញុំនឹងប្រកាសភ្លើងឲ្យបងបងបានឃើញដោយសារតែយើងអត់មានប្រេងប្រហូរចូលក្នុងទៅកុំឲ្យវាហ្នឹងវារៀងងាកងាក់វាប្រឡាក់អីចឹងណាអញ្ចឹងគឺខ្ញុំយកប្រេងមកចាក់ direct តែម្ដងដើម្បីជាការតេស្តឲ្យបងបងបានមើលទាំងអស់គ្នាអញ្ចឹងខ្ញុំចាក់ប្រេងចូលតែប៉ុណ្្នឹងហើយខ្ញុំប្រកាសភ្លើងនេះណាខ្ញុំប្រកាសពេលដែលយើងប្រកាសខ្ញុំសូមបញ្ជាក់ដែរថាចាំឲ្យភ្លើងឆេះក្នុងកឡហ្នឹងឲ្យច្រើនស្ថូសិនឲ្យឆេះប៉ុណ្្នឹងមកតោះយើងទៅបើកវលីមខ្យល់ជាមួយខ្ញុំនេះហ្នឹងហើយកុងតាក់របស់វាគឺមានល្បឿនខ្យល់បន្ថែមល្បឿនខ្យល់ដំបូងដៃគឺយើងបើកអស់សិនមកបាទភ្លើងវាឆេះប៉ុណ្្នឹងយើងបើកអស់មកណាបងបងទាំងអស់គ្នាបាទបើកអស់ហើយពេលដែលភ្លើងនឹងបើកអស់ហើយភ្លើងវាចាប់ដើមឆេះយើងចាប់ដើមបន្ថយល្បឿនខ្យល់មកវិញបន្តិចគឺថយមកវិញមកកម្មគឺយើងក៏បើកវាអស់ពេកទុកវាមកកម្មឯងបាទបងបងទាំងអស់គ្នាហើយរងចាំឲ្យវាឆេះឲ្យវាកាត់សិនរងចាំដល់ពេលដែលវាក្តៅកឡចឹងធម្មតាតើតើជាមួយកឡរបស់ខ្ញុំអត់មានអីលំបាកក្នុងការបង្កាត់ភ្លើងតែបងប្អូនមួយចំនួនគាត់អត់ដឹងពីបច្ចេកទេសយកទៅតម្រាំចេះប្រើវាចាយពេលវេលារៀងយូរដែរម្ដងទៅពីរដងអីចឹងណាតែធៀបពិតការប្រើប្រាស់កឡធំធំជាអត់មានលំបាកបង្កាត់ទេបងបងគាត់តែតម្លាក់តែក្រដាសជូតមាត់ចូលទៅគឺយើងប្រើបានហើយហ្នឹងហើយបងបងចឹងយើងអង្គុយរងចាំវាដើម្បីឲ្យវាចាប់ជាមួយនឹងកឡភ្លើងកឡភ្លើងវារៀងក្តៅទៅគឺវាចាប់ដើមឡើងតែភ្លើងឲ្យបងបងទាំងអស់គ្នាដូចបងបងបានឃើញអញ្ចឹងក្តៅកឡនេះអញ្ចឹងបងបងដែលយកពីខ្ញុំទៅគឺបងបងធ្វើតាមអ្វីដែលខ្ញុំណែនាំទៅអត់ចេះខុសទេណាគឺយើងប្រហូរប្រេងចាំសន្តែនឹងចូលក្នុងហ្នឹងហើយបង្កាត់ហើយចាំយើងបង្កាត់ហើយចាំយើងចាប់ផ្ដើមប្រហូរបន្តទៀតរឿងប្រេងហ្នឹងហើយអញ្ចឹងវីដេអូថ្ងៃនេះគឺបង្ហាញបងបងតែប៉ុណ្្នឹងទេហើយខ្ញុំនឹងណែនាំបន្ថែមទៀតទាក់ទងជាមួយនឹងការប្រើប្រាស់ប្រេងការប្រើប្រាស់ប្រេងទៀតសោតយើងត្រូវតែគោរពតាមអ្វីដែលខ្ញុំណែនាំព្រោះថាបើសិនជាយើងប្រើវាមិនត្រូវតាមអ្វីដែលខ្ញុំណែនាំទេបងបងនឹងជួបនៅរឿងដែលគិតមិនដល់គឺមានន័យថាបងបងនឹងបន្ទោសពីខ្ញុំទៅវិញឬក៏ពីជាងរបស់ខ្ញុំទៅវិញតែធ្វើវាឡើងមកដល់ត្រង់ចំណុចនេះគឺសូមបញ្ជាក់ទៅដល់អ្នកប្រើទាំងអស់គ្នាដែលយកអីវ៉ាន់ពីខ្ញុំក្តីឬក៏មិនយកអីវ៉ាន់ពីខ្ញុំក្តីគឺក្នុងកឡប្រេងនេះគឺយើងមិនអាចប្រហូរប្រេងចូលលើសលប់នៅអ្វីដែលយើងចង់ដាក់ណាបងប្អូនទាំងអស់គ្នាប្រេងដែលហូរចូលនៅក្នុងកឡនោះធ្វើមិនហូរចូលទៅល្មមបានហើយកុំឲ្យវាហៀប្រេងត្រឡប់មកវិញប៉ះជាមួយនឹងដង្ហារបស់យើងព្រោះនៅក្នុងកឡប្រេងរបស់យើងហ្នឹងចំណុចកដាលរបស់យើងហ្នឹងគឺមានកំពង់ខ្យល់អញ្ចឹងយើងត្រូវតែបង្ការទុករវាងប្រេងដែលហូរចូលហើយនិងប្រេងដែលវាឆេះគឺត្រូវតែសមាមាត្រគ្នាអត់អាចច្រើនទេអរគុណបងបងដែលបានទេសនាជូនពរសំណាងល្អបន្តទៀត។